ប្រពន្ធបងអើយមិនដាច់ត្រានត្រាយចិត្តដាច់ម្លេះណាភ្លេចអនុសាត្រឡប់កំសត់កំរនឹងគ្នាបងបានរូបស្រីតាមប្រប្រៃនៃពីដូនតាគេមិនបាច់ការក៏ជីវាព្រមស្ម័គ្រមេត្រីគេមានដុល្លារមែនទេចរណៃទើបអូនហ៊ានផាត់បងគេងអោប្រុសថ្មីគ្មានអាល័យប្តីឈឺក្រំក្រីកូនកុំស្រែកសួររកមាតាម្ដាយចិត្តឬសាគេលែងនៅនឹងយើងទៀតហើយលែងនៅនឹងយើងទៀតហើយ